មួយជាដៃមួយម៉ានកូន 5000អី ហ៎ ជួយយកមួយអីអី មួយម៉ាន មួយ5000អី មួយ5000 ជួយយកមួយអីអី និយាយមែនខ្ញុំឆ្ងល់ណាស់ខ្ញុំឆ្ងល់តែខ្ញុំមិនដឹងថាត្រូវទៅសួរណាគេទេខ្ញុំឆ្ងល់ចេះមិនមនុស្សប្រុសមួយចំនួនណាមួយចំនួនរបៀបមិនធ្វើដូចស្រឡាញ់យើងបែបអត់ស្រឡាញ់យើងទេបើធ្វើ feel good ធ្វើរបៀបហូបយើងធ្វើអីខ្ញុំនិយាយមែនខ្ញុំចាញ់អាបោកស្ទាយនៅគេម្ដងម្ដងខ្ញុំឡើងតក់ស្លុតចិត្តខ្លាំងមែនតើចាឥឡូវហ្នឹងឈប់ធ្វើការស្រឡាញ់គេម្នាក់ឯងម្នាក់ឯងដូចខ្ញុំអ្នកគ្នាគ្មានបានអីមកវិញទេបានតែការឈឺចាប់ឈឺអីមកវិញអ្នកគ្នាឥឡូវហ្នឹងមកធ្វើការលេបជាមួយនឹង PG Dark Spot មកខ្ញុំអ្នកគ្នាបាត់ខិនកញ្ញដៃសាហាវសស្មៅសាច់យើងហ្មងណាអ្នកគ្នាទៅខ្ញុំលាបតែកន្លែងណាដែលខិនខិនអីចឹងណាអ្នកគ្នាហើយមួយទៀតណាគេដែលគាត់មានក្អែកកាន់កហ្នឹងចាមកសាប់ប្រើជាមួយនឹង PG របស់យើងក៏បាត់ដែរអ្នកគ្នាយទៅខ្ញុំជឿយើងលាបមែនទេអ្នកគ្នាមួយថ្ងៃខ្ញុំធ្វើការប្លែនចូលដៃពីរបីដងយទៅកន្លែងណាដែលខិនខិនក្បាលជង្គង់ឯហ្នឹងអ្នកគ្នាអាចធ្វើការប្រើជាមួយនឹង PG Dark Spot បានយទៅគឺ best ហ្មង ណែ2025ឯងទុកឲ្យម្រាមដៃកាញ់ដៃគូតខឹងក្លៀងខិតអីទៅអីទៀតនេះចាសាច់ជាមួយនឹង PG Dark Spot មកនេះឲ្យហ្មងណាសំខាន់ណាស់ចិត្តដល់ឲ្យចូលឆ្នាំអីចង់ពាក់ស៊ីចង់ពាក់វាដូចខ្ញុំហ្នឹងនេះ PG នេះជួយបាន ចា រៀនមែនហើយមិនភ័យថាខ្លាចអឺខ្លាចអីគេលៀបទៅបតាក់កក់ញញ៉ៃចាអត់ទេចាមើលហើយសាច់គេចាលៀបជិះមកច្រែច្រែលេចង់ហើយនេះ2025ឯងនេះ PG ជួយបានសំខាន់ណាស់ណាគេដែលមានគូតខឹងក្លៀងខិតអត់ហ៊ានពាក់ខ្លីដូចខ្ញុំហ្នឹងចា ខ្ញុំនិយាយមែនហ្នឹងឯងដែលខ្ញុំទៅលក់សង្ក្រានហ្នឹងណាអ្នកគ្នាអឺបងបងខ្លះគាត់ឃើញខ្ញុំនៅក្រៅគាត់ថាខ្ញុំអត់ដូចក្នុងទូរស័ព្ទដោយសារអីនៅក្រៅខ្ញុំទូចខ្លាំងមែនទេអ្នកគ្នាជាពិសេសរៀងខ្ញុំគឺថាទូចតែម្ដងចាអស S តែម្ដងពេលហ្នឹងដោយសារខ្ញុំរវល់លក់ខ្ញុំវីវក់ជាមួយនឹងការលក់ជាមួយនឹងការរកលុយខ្លាំងមែនទេអ្នកគ្នាខ្ញុំអត់បានប្រាប់គាត់ទេយល់មែនបងពេលខ្ញុំសុបតខ្លាំងហ្មងមួយដោយសារអីមនុស្សបុកមកទិញខ្ញុំច្រើនណាស់សំខាន់ណាស់បង ខ្ញុំអត់មានប្រើអីទេនេះចាព្រលឹមឡើងគឺខ្ញុំញ៉ាំជាមួយនឹង Be Fit តាមមួយគ្រាប់អ្នកនរគ្នាក្រោយពេល30នាទីយើងធ្វើការញ៉ាំអាហារធម្មជាធម្មតាយមែនឲ្យតែបានញ៉ាំនេះពេលផឹកមួយគ្រាប់អ្នកនរគ្នាញ៉ាំកំពុងអ្នកនរគ្នានឹងបានផលហ្មងចាអីមិនបាច់ឆ្ងល់ថាខ្ញុំញ៉ាំអីមិនចេះធាត់អត់មានក្បាលពោះអត់មានខ្លាចមិនទេចាដោយសារអីខ្ញុំប្រើជាមួយនឹង Be Fit នឹងអ្នកនរគ្នាខ្ញុំប្រើជាប្រចាំថ្ងៃមើលចឹងហ្នឹងឃើញខ្ញុំរៀងធំណាស់តែចាជុំនៅក្រៅអីគឺថាទូចច្រឡំទូចមួយហ្មងចាមើលចឹងហ្នឹងចាខ្ញុំនៅក្រៅទូចអ្នកនរគ្នាខ្ញុំនិយាយមែនកាមេរ៉ានៅក្នុង TikTok គឺថាខ្ញុំក៏មានអារម្មណ៍ថាខ្ញុំនៅក្នុង TikTok គឺថាធំដែរអ្នកនរគ្នាប៉ុន្តែខ្ញុំនៅក្រៅខ្ញុំទៅជាអីទូចទេអ្នកនរគ្នាខ្ញុំទូចមួយទេហើយបើសិនជាបងបងអូនចេចេណាដែលគាត់ចង់បានរៀងដូចខ្ញុំណាអ្នកនរគ្នាអត់មានក្បាលពោះរៀងស្លូនទៅស្មើនិយាយទៅស្អាតខ្ញុំអីក៏អត់ធាត់ដែរអ្នកនរគ្នាហើយមិនសាកប្រើជាមួយនឹង Be Fit Slim តាមខ្ញុំបានណាអ្នកនរគ្នាខ្ញុំប្រើផ្ទាល់ប្រម៉ូទផ្ទាល់ញ៉ាំផ្ទាល់និយាយទៅគឺបានផលពិតពិតចាបើសិនជាបងអូនចេចេអូនដែលគាត់ចង់ប្រើជាមួយនឹង Be Fit Slim តាមខ្ញុំណាអ្នកនរគ្នាចាំខ្ញុំដាក់ account គាត់នៅលើនឹងឲ្យទៅគឺស្បែកខ្លាំងហ្មងអ្នកនរគ្នាអានេះចាឥឡូវមកឥឡូវ Be Fit Slim ហ្នឹងគឺថាផ្ទុះសាហាវខ្ញុំនិយាយមែនផ្ទុះផ្ទុះខ្លាំងហ្មងដោយសារអីចិត្តចូលឆ្នាំផងអ្នកនរគ្នាបងប្អូនដែលគាត់ចង់បានរៀងស្រួលរៀងទូចរៀងអីដូចខ្ញុំហ្នឹងអ្នកនរគ្នាមុនចូលឆ្នាំគាត់អាចប្រើជាមួយនឹង Be Fit Slim បានសំខាន់ណា Be Fit Slim ឥឡូវផ្ទុះសាហាវចា feedback ចេញមកញាក់ញាក់ហ្មងណាមកមកចេញមកមកណាគេដែលគាត់នៅមានគូខិនក្លៀនខិនម្រាមដៃខិនកាញ់ដៃខិនអីគេនេះចេញមកអស់មកអ្នកគ្នា2025ឯងឈប់ទុកប្រោយខ្លួនចាឈប់ទុកឲ្យគូតខ្លួនឯងខិនម្រាមដៃខិនកាញ់ដៃខិនកកកិនក្អែកទៅអ្នកគ្នាមកប្រើជាមួយនឹង PG Dark Spot ទៅចាធានាឲ្យអ្នកគ្នាប្រើកន្លះខែមកអឺមកទៅទៅកន្លះខែអ្នកគ្នានឹងបានផលហ្មងចាអានេះខ្ញុំប្រើរាល់ថ្ងៃជាប្រចាំមួយថ្ងៃខ្ញុំប្រើទៅ2ទៅ3ដងចាលាបម្រាមដៃកន្លែងណាដែលខ្ញុំខិនខិនហ្នឹងជាពិសេសកន្លែងគូតណាអ្នកគ្នាតែគេដែលគាត់មានគូតខិនគូតអីហ្នឹងចាគាត់ប្រើជាមួយនឹង PG បាត់ដែរអ្នកគ្នានេះខ្ញុំប្រើខ្លួនឯងផ្ទាល់អ្នកគ្នាសំខាន់ណានេះប្លែនចូលដៃយើងអស់អស់ហើយមិនបាច់ភ័យថាខ្លាចកក់ខ្លាចអីតាមហ្នឹងសំខាន់ចិត្តអស់នេះច្បាច់លេងចង់មកហើយហ្នឹងចាចូលដៃយើងអស់អស់មិនបាច់ភ័យថាអូកក់បតាអីចាអត់ទេគឺថាចូលដៃយើងអស់អស់ហ្មងអូយនិយាយទៅណាមួយជិតចូលឆ្នាំឯអ្នកគ្នាកុំបដៅខ្លួនពេកចានេះចង់ពាក់វាពាក់ខ្លីពាក់អីហ្នឹងណាប្រើជាមួយនឹង PG Dark Spot មកចាគឺ best ខ្លាំងហ្មង។